បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំសូមលើកយកកម្មវិធីមួយបាទដែលកម្មវិធីនេះគឺបានចេញយូរឆ្នាំមកហើយដែរគឺកម្មវិធីគឺមានឈ្មោះថា Givvy អញ្ចឹងចំពោះកម្មវិធី Givvy នេះគឺបងប្អូនទាំងអស់គ្នានៅតែអាចបន្តរកទឹកប្រាក់បានជាមួយវាតែគ្រាន់តែយើងចូលមកធ្វើការលេងហ្គេមងាយៗជាមួយកម្មវិធីនេះតែប៉ុណ្ណោះបាទអញ្ចឹងចំពោះចំណុចពិសេសរបស់កម្មវិធីនេះគឺយើងអាចធ្វើការដកលុយបានយ៉ាងលឿនបាទអញ្ចឹងចំនួនទឹកប្រាក់យើងអាចដកបានគឺចាប់ពី29សេនឡើងទៅបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានធ្វើការបង្កើតគណនី PayPal ហើយហើយបងប្អូនទាំងអស់គ្នាអត់ទាន់មានទឹកប្រាក់នៅក្នុងនឹងអញ្ចឹងបងប្អូនអាចធ្វើការរកទឹកប្រាក់បញ្ចូលទៅក្នុងគណនី PayPal របស់យើងឲ្យហើយទៅព្រោះថាប្រសិនបើយើងអត់ប្រើប្រាស់គណនីរបស់យើងទេគឺខាង admin របស់គណនី PayPal គេនឹងបិទគណនីរបស់យើងចោលតែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់រកលុយបានដាក់ចូលទៅក្នុងគណនី PayPal ណាចឹងបងប្អូនអាចធ្វើការដំឡើងកម្មវិធីនេះព្រោះថាកម្មវិធីនេះគឺចំនួនទឹកប្រាក់ដែលយើងអាចធ្វើការដកហ្នឹងគឺវិធីមែនតើគឺចាប់ពី20សំទុះគឺ 0.29 សេនគឺយើងអាចធ្វើការដកទឹកប្រាក់ចូលទៅក្នុងគណនី PayPal របស់យើងបានហើយហើយទឹកប្រាក់នេះគឺដកលឿនមែនតើបាទចឹងទឹកប្រាក់ដែលដកចំនួនក្រោម1ដុល្លារគឺយើងដកតែរយៈពេលប្រហែលជា5នាទីទេគឺយើងដកលុយបានហើយចាប់ពី1ដុល្លារឡើងទៅគឺយើងអាចដករយៈពេល1ថ្ងៃយើងអាចធ្វើការដកលុយបានហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយបញ្ចូលក្នុងគណនី PayPal បងប្អូនអាចធ្វើការដំឡើងកម្មវិធី Givvy នេះទៅគឺបងប្អូននឹងអាចរកទឹកប្រាក់បានជាមួយវាហើយព្រោះថាទឹកប្រាក់ដែលយើងអាចដកពីវាគឺចាប់ពី 0.29 សេនឡើងទៅគឺយើងអាចដកចូលក្នុងគណនី PayPal របស់យើងបានហើយបាទលើសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រកលុយជាមួយ App មួយនេះគឺបងប្អូនអាចធ្វើការដំឡើង App នេះតាមរយៈ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដំឡើង App Givvy មួយនេះគឺបងប្អូនដែលកំពុងទៅតាមដានទស្សនាវីដេអូរបស់លោកខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួញនេះបាទបងប្អូនឃើញសញ្ញាព្រួញបានចុះក្រោមនេះបងប្អូនគ្រាន់ចុចលើវាមកបន្តទៅគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងបងប្អូនចូលមករកពាក្យដែលខ្ញុំនឹងដាក់ថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះចឹងបងប្អូននឹងឃើញអក្សរខៀវខៀវរត់ខាងក្រោមហ្នឹងហើយបាទបងប្អូនគ្រាន់តែចុចលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយនឹង browser ដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីនេះបានបាទចឹងបងប្អូនអាចចុចលើ browser មួយណាក៏បានដែរឥឡូវខ្ញុំសូមជ្រើសរើសយក browser ច្រមមកបាទចឹងបងប្អូនអាចកំណត់ទៅលើ browser ច្រមតែម្ដងទៅដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបាទចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចលើវាគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះតែម្ដងបាទចាំមកដល់កន្លែងនេះគឺអត់អីពិបាកទេបងប្អូនគ្រាន់តែចុចលើពាក្យថា install មកហើយយើងរងចាំប្រហែលជាអត់ដល់1នាទីទេព្រោះថា app នេះគឺទំហំមេវាគឺ16 MB ទេបាទអញ្ចឹងគឺទូចមែនទែនប្រហែលជា30 40 MB ទេគឺយើងអាចធ្វើការដំឡើង app នេះបានហើយចាំបងប្អូនអាចចុចលើពាក្យថា install ឬក៏ដំឡើងមកបាទអញ្ចឹងនៅពេលវាដំឡើងពេញគឺវានឹងបង្ហាញបងប្អូនជាមួយនឹងទម្រង់បែបនេះបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនអាចចុចលើពាក្យថា open ឬក៏បើកមកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយ app នេះតែម្ដងបាទអញ្ចឹងនៅពេលបងប្អូនចុចលើពាក្យថា open គឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះអញ្ចឹងកន្លែងនេះគឺឲ្យបងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើសជាភាសាជាមុនសិនបាទឥឡូវបងប្អូនទាំងអស់គ្នាយើងអាចធ្វើការជ្រើសជាភាសាអង់គ្លេសមកវាមានភាសាអង់គ្លេសអេស្ប៉ាញឬក៏បារាំងទៅអញ្ចឹងបងប្អូនអាចជ្រើសយកភាសាអង់គ្លេសមកហើយចំពោះរូបិយប័ណ្ណវត្ថុបងប្អូនអាចជ្រើសយកជាដុល្លារមកមានដុល្លារយូរ៉ូនិងរូបិយប័ណ្ណវត្ថុពីរនេះខ្ញុំមិនស្គាល់ទេបាទចឹងបងប្អូនចុចលើនឹងមកគឺចុចលើអង់គ្លេសនិងដុល្លារមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា confirm ខាងក្រោមនេះបាទបងប្អូនឃើញហ៎បងចុចលើពាក្យថា confirm ខាងក្រោមគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃ app នេះតែម្ដងបាទចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនទាំងអស់គ្នាយល់ព្រមជាមួយលក្ខខណ្ឌនៃ app នេះជាមុនសិនបាទចឹងចំពោះលក្ខខណ្ឌរបស់ app នេះគឺអត់មានឯប៉ះពាល់ដល់យើងទេបងប្អូនគ្រាន់តែចុចដល់កន្លែងនេះកន្លែងធំជោគនេះបងប្អូនចុចឲ្យចេញសញ្ញាគ្រីសមកបាទបងប្អូនឃើញចុចចេញសញ្ញាគ្រីសមកបងប្អូនចុចលើវាលុបសញ្ញាគ្រីសចឹងហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា continue មកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពេញចលៃទូរស័ព្ទបាទចឹងនៅពេលបងប្អូនទាំងអស់គ្នាបំពេញចលៃទូរស័ព្ទគឺយើងទទួលបានចំនួន130កាក់ឬក៏130ខ្វាញ់ណាបាទចឹងកន្លែងនេះគឺបងប្អូនអាចចុចកន្លែងនេះបំពេញមកយើងបំពេញមកជាលេខកូដប្រទេសរបស់យើងគឺ855អញ្ចឹងនៅពេលបងប្អូនចុចហ្នឹងបងប្អូនកុំភ្លេចដាក់លេខបូកពីមុខផងបងប្អូនដាក់បូក855បន្តមកទៀតលេខទូរស័ព្ទរបស់យើងហើយលេខទូរស័ព្ទហ្នឹងឧទាហរណ៍ថាលេខក្នុងហ្នឹងគឺ0965528អញ្ចឹងទៅអញ្ចឹងបងប្អូនមិនចាំបាច់ដាក់លេខ0ពីមុខទេបងប្អូនគ្រាន់តែដាក់បូក855បន្តមកទៀត965528អញ្ចឹងមកតែបងប្អូនត្រូវតែបំពេញបូក855ដើម្បីវាជាតំណាងលេខកូដប្រទេសរបស់យើងអញ្ចឹងលេខកូដប្រទេសរបស់យើងគឺបូក855អញ្ចឹងបងប្អូនអាចដាក់បូក855មកបន្តទៅលេខទូរស័ព្ទយើងខាងក្រោមដោយមិនចាំបាច់ដាក់លេខ0ពីមុខទេ
បាទចឹងបន្តបងប្អូនធ្វើការបំពេញលេខទូរស័ព្ទរួចរាល់ហើយយើងអាចចុចលេខថា confirm មកបាទគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺថាការបំពេញលេខទូរស័ព្ទរបស់យើងគឺបានរួចរាល់ហើយចឹងបងប្អូនគ្រាន់ចុចលេខថា ok មកគឺវានឹងនាំយើងចូលមកដល់ក្នុងទម្រង់នៃ app នេះតែម្ដងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការរកលុយជាមួយ app នេះសិនបាទចឹងមុននឹងឈានចូលទៅដល់ការរកលុយគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះឈ្មោះម្ដងទៀតបាទអញ្ចឹងជំហានដំបូងហ្នឹងគឺយើងគ្រាន់ធ្វើការដំឡើងនឹងចុះឈ្មោះជាមួយលេខទូរស័ព្ទតែប៉ុណ្ណោះឥឡូវយើងត្រូវធ្វើការចុះឈ្មោះជាមួយនឹង Facebook ឬក៏ Gmail account ដើម្បីទទួលបាន130 coin បន្ថែមទៀតបាទអញ្ចឹងដើម្បីធ្វើការចុះឈ្មោះឲ្យកម្មវិធីនេះវា full ឬក៏ពេញលក្ខណៈតែម្ដងគឺបងប្អូនត្រូវចូលមកសញ្ញារង្វង់មូលខាងលើនេះបងប្អូនចុចលើវាមកបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយនឹងទម្រង់នៃការចុះឈ្មោះជាមួយនឹង Facebook ឬក៏ Gmail account បាទចឹងបងប្អូនអាចធ្វើការចុចវាម្ដងទៀតមកបាទចឹងនៅពេលបងប្អូនចុចទៅលើអាសញ្ញារង្វង់រូបក្បាលមនុស្សមកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់បែបនេះបាទចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនទាំងអស់គ្នាយើងអាចធ្វើការចុះឈ្មោះតាមពីររបៀបរបៀបទី1យើងអាចធ្វើការចុះឈ្មោះតាមរយៈ Facebook account របស់យើងហើយរបៀបទី2គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈ Gmail account របស់យើងបាទចឹងបងប្អូនអាចជ្រើសរើសជម្រើសមួយណាក៏បានដែរបើសិនបងប្អូនទាំងអស់គ្នាអត់មាន Gmail account ទេបងប្អូនអាចចុចលើ Facebook នេះមកបើសិនបងប្អូនទាំងអស់គ្នាមាន Gmail account បងប្អូនអាចជ្រើសរើស Gmail account មកឥឡូវខ្ញុំសូមជ្រើសរើសយកជម្រើសនៃការចុះឈ្មោះតាមរយៈ Gmail account ចឹងយើងអាចចុចលើ Gmail account រូប Gmail ហ្នឹងមកបន្ទាប់ទៀតគឺវានាំបងប្អូនចូលមកដល់ទម្រង់បែបនេះបាទចឹងបើសិនទៅទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាមានជា Gmail account តែមួយទេគឺយើងងាយស្រួលទេយើងគ្រាន់តែចុចមកយើងអាចធ្វើការចុះឈ្មោះបានតែម្ដងប៉ុន្តែដោយសារទូរស័ព្ទដៃរបស់ខ្ញុំមាន Gmail account ច្រើនចឹងហើយទៅវាបង្ហាញជាទម្រង់បែបនេះអញ្ចឹងខ្ញុំសូមធ្វើការជ្រើសយក Gmail account មួយដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app នេះជាមុនសិនបាទបាទអញ្ចឹងឃើញថានៅពេលនេះយើងបានធ្វើការចុះឈ្មោះជាមួយនឹង app នេះរួចរាល់អស់ហើយបាទអញ្ចឹងបងប្អូននឹងឃើញនេះគឺជា Gmail account របស់ខ្ញុំកន្លែងហ្នឹងគឺខ្ញុំបានចុះឈ្មោះជាមួយ Gmail account រួចហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងរបៀបរកលុយជាមួយនឹង app Givvy មួយនេះបាទអញ្ចឹងដើម្បីរកលុយជាមួយ app នេះបានបងប្អូនក្រឡេកមើលខាងក្រោមបងប្អូននឹងឃើញ icon ចំនួន4បាទអញ្ចឹង icon ទី1គឺជា dashboard គឺទំព័រដើមហើយ icon ទី2គឺជាកន្លែងដែលយើងអាចធ្វើការរកលុយបានអញ្ចឹងបងប្អូនចុចលើមកកន្លែងរូបកាក់នេះគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទអញ្ចឹងសំទោសគឺជំហានទី1នៃការរកលុយជាមួយ app មួយនេះគឺតាមរយៈការ check in បាទអញ្ចឹងបងប្អូននឹងឃើញខាងលើនេះយើង check in ជារៀងរាល់ថ្ងៃគឺយើងទទួលបានកាក់អញ្ចឹងថ្ងៃទី1យើងទទួលបានមួយកាក់ទី2បាន2កាក់រហូតដល់ថ្ងៃទី6នេះគឺថ្ងៃទី5នេះយើងទទួលបាន16កាក់អញ្ចឹងបងប្អូនអាចចុចលើនឹងមកដើម្បីធ្វើការ check in បាទអញ្ចឹងបងនៅពេលបងប្អូនចុចលើ check inគឺបងប្អូនទទួលបានចំនួន1កាក់អញ្ចឹងបងប្អូនគាត់ចុចលើពីថា confirm មកគឺកន្លែងនេះគឺវានឹង load គ្រីសអញ្ចឹងមានន័យថាយើងបានធ្វើការ check in រួចរាល់នៅក្នុងថ្ងៃនេះហើយបាទលើចូលមកមើលពីជំហានទី2នៃការរកពិន្ទុឬក៏រកកាក់នៅក្នុង app នេះអញ្ចឹងបងប្អូនក្រឡេកមើលខាងក្រោមរូបហាប់នេះបងប្អូនក្រឡេកមើលខាងក្រោមមកបងប្អូនឃើញគេដាក់ថា tap to get អញ្ចឹងបងប្អូនគាត់ចុច tap ហ្នឹងមកគឺបងប្អូនទទួលបានកាក់បាទបងប្អូនចុច tap បងប្អូនចុច ok អញ្ចឹងបន្តមកទៀតនៅពេលហាប់នេះបើកបងប្អូនរងចាំរហូតដល់គេដាក់ពាក្យថា collect ខាងលើនេះគឺយើងនៅពេលយើងចុច collect ហ្នឹងមកគឺយើងទទួលបានកាក់ជាមួយវាហើយបាទអញ្ចឹងនេះគឺជាជម្រើសទី2នៃការរកលុយជាមួយ app មួយនេះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយជម្រើសទី3បាទអញ្ចឹងជម្រើសទី3គឺបងប្អូនអាចចូលមកធ្វើការលេង game បាទអញ្ចឹងលេង game គឺស្រួលទេបងប្អូនអាចធ្វើការលេង game តាមរយៈការខាងលើនេះបាទ game នេះគឺមានដូចជា game ចងចាំ game លេងក្រัวហើយនិង game បុកលេខជាដើមទៅបាទឥឡូវចូលមកមើល the game នេះមួយសិនបាទអញ្ចឹង game លេងក្រัวនេះណាឬ game បុកលេខនេះមួយសិនអញ្ចឹងបងប្អូនអាចចុចពីថា start នេះមកហើយបងប្អូនចុចលើពាក្យថា OK បាទអញ្ចឹងនៅពេលបងប្អូនចុចលើពាក្យថា OK គឺវានឹងឲ្យបងប្អូនធ្វើការបុកលេខហើយអញ្ចឹងលេខនេះគឺជាលេខខាងលើនេះអញ្ចឹងបងប្អូនបូកមកបងប្អូនបូក38បូក19មកលើ38បូកនឹង99គឺយើងឃើញលេខ137ហើយអញ្ចឹងគេនឹងដាក់ចម្លើយខាងក្រោមមកយើងមាន3គឺចម្លើយទី1គឺ102ចម្លើយទី2គឺ256អញ្ចឹងមកយើងបូកឃើញ137បងប្អូនចុច137មកគឺវានឹងឲ្យបងប្អូនធ្វើការបូកជាលេខទី2បាទអញ្ចឹងកន្លែងហ្នឹងគេឲ្យយើងបូកលេខរហូតដល់ដូចជា3ដងទើបយើងអាចធ្វើការឈ្នះនឹងរកពិន្ទុបានជាមួយនឹងហ្គេមមួយហ្នឹងបាទអញ្ចឹងដោយសារតែខ្ញុំបូកយឺតអញ្ចឹងយើងអត់ទាន់ឈ្នះជាមួយវាទេហើយបងប្អូនអាចចូលមកធ្វើការលេងហ្គេមនៅក្នុងហ្នឹងតាមលំដាប់លំដោយមកដូចជាការលេងហ្គេមទ្រាជាដើមមកបងប្អូនអាចចុចមកបងប្អូនចុច start មកកន្លែងហ្នឹងគឺខ្ញុំជឿថាបងប្អូនអ្នកនេះប្រកបទៅធ្លាប់លេងថាលេងអ្នកខ្លះហៅទ្រាហៅក្រហ្នឹងណាបងចុចលើវាមក start មកបន្តមកទៀតវានឹងធ្វើការជ្រើសដៃគូលេងជាមួយយើងបាទអញ្ចឹងបងប្អូនឃើញហើយកន្លែងនេះគឺយើងលេងជាមួយមនុស្សផ្ទាល់តែម្ដងអញ្ចឹងគេដាក់មុនបន្តមកយើងដាក់បាទកន្លែងនេះគឺយើងដាក់ឲ្យគ្រប់3មកគឺយើងឈ្នះហើយអញ្ចឹងយកបងប្អូនរងចាំឲ្យគេដាក់ទៀតមកបាទអញ្ចឹងបងប្អូនស្ទាក់គេកន្លែងនេះមកបាទអញ្ចឹងដូចយើងលេងធម្មតាអញ្ចឹងគឺសុវាយម្យ៉ាងដែរអញ្ចឹងគេស្ទាក់យើងស្ទាក់គេមកបើមិនបាទស្មើគ្នាគឺយើងទទួលបានមួយពិន្ទុប៉ុន្តែបើយើងឈ្នះគេយើងទទួលបានចំនួន3ពិន្ទុ
បាទអញ្ចឹងយើងធ្វើຫມົດឲ្យឈ្នះគេមកបើយើងមិនឈ្នះធ្វើមិនឲ្យបានស្មើមកបាទអញ្ចឹងនៅពេលស្មើគេដាក់ថា draw ហើយយើងទទួលបានចំនួន1ពិន្ទុ2ហ្គេមមួយហ្នឹងអញ្ចឹងបងប្អូនរងចាំមកគេធ្វើការផ្សាយពាណិជ្ជកម្មបន្តិចមកដល់ពេលវាផ្សាយពាណិជ្ជកម្មចប់បងប្អូនគ្រាន់ចុចខ្វែងចោលមកហើយយើងនឹងចូលក្នុងហ្គេមរបស់យើងវិញតែម្ដងបាទអញ្ចឹងនៅពេលពាណិជ្ជកម្មនឹងផ្សាយចប់បងប្អូនអាចចុចខ្វែងកន្លែងនេះចោលមកគឺវានឹងនាំយើងចូលមកក្នុងទម្រង់នៃហ្គេមនេះវិញហើយអញ្ចឹងបងប្អូនចូលលេងថាអូខេមកហើយបើសិនមកយើងចង់លេងម្ដងទៀតយើងអាចចុចទៀតថា try again បាទឥឡូវខ្ញុំមិនចង់ឲ្យពេលវេលាវាចំណាយវីដេអូចំណាយពេលកាន់តែយូរទេអញ្ចឹងខ្ញុំមិនធ្វើការបង្ហាញក្នុងការលេងទៀតទេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងធ្វើការយល់ឥឡូវនៅពេលយើងធ្វើការលេងហ្គេមហើយបងប្អូននឹងឃើញពិន្ទុខាងលើនេះពិន្ទុរបស់យើងគឺគិតជាកាក់ណាបាទកាក់ហ្នឹងយើងអាចធ្វើការដូរជាទឹកប្រាក់បានអញ្ចឹងដើម្បីដូរកាក់ទៅជាទឹកប្រាក់បងប្អូនចូលមកក្នុង icon ទី3បងប្អូនឃើញរូបដុល្លារនេះចុះបងប្អូនចុចលើវាមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគេដាក់ថា119កាក់គឺយើងអាចដូរបានចំនួន0.01 សេនបាទចឹងកន្លែងហ្នឹងបងប្អូនឃើញហើយអញ្ចឹងដល់ពេលយើងមានចំនួនគ្រប់119កាក់បងប្អូនគ្រាន់ចុចលើពាក្យថា convert នេះមកគឺបងប្អូននឹងអាចធ្វើការដូរពិន្ទុកាក់របស់យើងទៅជាទឹកប្រាក់បានហើយចឹងបងប្អូនឃើញដោយសារតែទឹកប្រាក់របស់ខ្ញុំវាអត់ទាន់គ្រប់ចំនួនទេគឺចំនួនដែលយើងអាចធ្វើការដកបានគឺចាប់ពី 0.29 សេនឡើងទៅតែយើងអាចធ្វើការដកលុយចេញពីកម្មវិធីនេះបានហើយចឹងដើម្បីធ្វើការដកប្រាក់បានដោយបងប្អូនឃើញចឹងយើងគ្រាន់ចុចលើសញ្ញាទឹកប្រាក់ខាងលើនេះមកបន្តទៀតបងប្អូនចុចលើពាក្យថា withdraw ចឹងនៅពេលយើងចុចសញ្ញាទឹកប្រាក់ហ្នឹងគឺវាបង្ហាញបងប្អូនចុចពាក្យ withdraw បងប្អូនចុចលើពាក្យថា withdraw នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះហើយចឹងដើម្បីធ្វើការដកទឹកប្រាក់បងប្អូនត្រូវតែ select method ខាងលើសិនចឹងបងប្អូនត្រូវជ្រើសយក account PayPal យើងវិញបងប្អូនចុចសញ្ញាពួនចុះក្រោមបន្តទៀតបងប្អូនជ្រើសយក PayPalបន្តទៀតវានឹងបង្ហាញបងប្អូនជាមួយនៅ account PayPal របស់យើងខាងលើហើយកន្លែងហ្នឹងបើសិនមកយើងមាន account PayPal យើងគ្រាន់វាបញ្ចូលជា Gmail របស់យើងមកបន្តមកទៀតបងប្អូនចុចលើពាក្យថា withdraw នៅពេលយើងមានទឹកប្រាក់គ្រប់ចំនួន 0.29 សេនយើងនឹងអាចធ្វើការដកទឹកប្រាក់ចូលទៅក្នុងគណនី PayPal របស់យើងបានហើយបាទអញ្ចឹងឃើញថា app មួយនេះគឺយើងអាចធ្វើការដកលុយគឺចាប់ពី 0.29 សេនឡើងទៅដើម្បីយើងដាក់ចូលទៅក្នុងគណនី PayPal របស់យើងបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់បងប្អូនអញ្ចឹងចំពោះអ្នកដែលគាត់បង្កើតគណនី PayPal ហើយគឺគេអត់ឲ្យបង្កើតចោលទេគណនី PayPal គឺយើងបង្កើតគឺយើងត្រូវតែមានទឹកប្រាក់ដាក់នៅក្នុងខ្លះបើមិនបើយើងអត់មានទឹកប្រាក់ទេគឺយូរទៅគឺខាង admin របស់គណនី PayPal ហ្នឹងគឺក្រុមហ៊ុនរបស់គេធ្វើការប្លុកគណនីរបស់យើងចោលតែម្ដងព្រោះថាគេមិនចង់ទុកឲ្យការបង្កើតគណនី PayPal ចោលច្រើនទេព្រោះថាសប្ដងថ្ងៃគឺមានអ្នកបង្កើតគណនី PayPal ចោលច្រើនដល់អត់ប្រើអញ្ចឹងណាបាទអញ្ចឹងបើមិនបើយើងបង្កើតហើយយើងអត់ប្រើគេអាចនឹងធ្វើការបិទគណនីរបស់យើងចោលតែម្ដងចឹងដើម្បីយើងរកទឹកប្រាក់ដាក់ចូលក្នុងគណនី PayPal របស់យើងបានបងប្អូនអាចធ្វើការដំឡើង app មួយនេះទៅព្រោះថា app នេះគឺយើងអាចឆាប់ដកលុយបានទេតែ 0.29 សេនយើងអាចធ្វើការដកចូលក្នុងគណនី PayPal របស់យើងបានហើយបាទចឹងនៅពេលខ្ញុំគ្រប់ចំនួននៃការដកលុយគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនបងប្អូនម្ដងទៀតបាទចឹងចំពោះវីដេអូនេះគឺមិនមានអ្វីច្រើនទេខ្ញុំក៏សូមបញ្ចប់វាតែប៉ុណ្្នឹងហើយសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនទាំងអស់គ្នាមានចម្ងល់អ្វីផ្សេងៗអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូឬក៏ឆាតមកតាមរយៈ Facebook Page ដែលខ្ញុំនឹងដាក់ link ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំផ្ទាល់តែម្ដងបាទចឹងសូមអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា